ម៉ាស៊ីនសាប់ ម៉ាក Brother នេះជាលេខ model ម៉ាក Brother ហើយនេះជាតាប្លូម៉ាក Brother របៀបកំណត់បិទឬបើកកាំបិតកាត់អំបោះខាងក្រោម បង្វែរទៅម៉ាស៊ីនយើងវិញខ្ញុំបើកគម្របចានសំបុកឲ្យបងប្អូនមើលកាំបិតទាំងអស់គ្នា នៅពេលដែលយើងជន់ឈ្នន់ខាងក្រោមទៅមុខឲ្យម៉ាស៊ីនដំណើរការ ពេលកាត់អំបោះកាំបិតគឺអត់លុតកាត់អំបោះទេ បង្វែរទៅតាប្លូយើងវិញបិទកុងតាក់ម៉ាស៊ីនបន្ទាប់មកចុចលើប៊ូតុងតេស្តនិងប៊ូតុង select ប៊ូតុងពីរនឹងក្នុងពេលតែមួយឲ្យជាប់ រួចបើកកុងតាក់ម៉ាស៊ីនរងចាំឲ្យចេញលេខប្រូក្រាមបែបហ្នឹងដកដៃចេញ រួចចុចព្រួញខាងលើកំណត់យកលេខ164គឺជាកន្លែងកំណត់បិទឬបើកកាំបិតកាត់អំបោះខាងក្រោមអញ្ចឹងលេខ164អក្សរ on បងប្អូនចុចដូរដាក់អក្សរ O រួចចុច Enter សញ្ញាព្រួញដើម្បី save ឲ្យជាប់ បន្ទាប់មកចុចលើប៊ូតុងតេស្តបង្វែរទៅម៉ាស៊ីនយើងវិញ ជាន់ឈ្នន់ខាងក្រោមទៅមុខឲ្យម៉ាស៊ីនដំណើរការពេលកាត់អំបោះកាំបិតគឺលោតកាត់អំបោះឡើងវិញហើយនេះហើយគឺជារបៀបកំណត់បិទឬបើកកាំបិតកាត់អំបោះខាងក្រោមសូមអរគុណ។